សំណងអង្គរដ៏ល្អសែនប្រណិតនេះជាគុំនិតស្នាដៃរបស់ខ្មែរដូច្នេះកុលបុណ្យសូមជួយរក្សាថែមោទនភាពខ្មែរត្រូវតែមានសង្ឃឹមខ្មែរយើងជាពូជអ្នកសាងអង្គរមានសាមគ្គីធម៌ល្អល្អអ្វីអ្វីចរិនអំណត់ជាយាមថ្លាថ្លៃកំពូលប្រាំមានន័យកំពូលបញ្ញាញាណ យើងទាំងអស់គ្នាសមនឹងខ្លាំងណាស់ទាំងក្មេងទាំងចាស់បានកាត់មកជាកូនខ្មែរ មានគ្រប់វណ្ណៈក្រុងចំការស្រែក្រមពុនលឺខែលើដែនដីសវណ្ណភូមិ រួចពីសង្គ្រាមកំណាយខោខើបងប្អូនរស់នៅដោយក្តីសុខសាន្តមានម្ហូបអាហារនិងលំនៅឋានជួបជុំសន្តានមានសុភមង្គល ក្នុងទឹកមានត្រីក្នុងដីមានរ៉ែលើដីមានស្រែមានដំណាំដាំដុះបន្លែបង្ការផលឡាចម្រុះមានភ្នំមានជ្រោះមានកន្លែងកំសាន្តហេ មានសម្បត្តិវប្បធម៌ដ៏ក្លាហានប្រាសាទបុរាណតូចធំប្រាសាទអង្គរតាព្រំបាយ័នសំងំមន្ទីរស្រីថៃកាយក្បូរក្បាច់រចនាសោភាបរទេសនានាចូលមកទស្សនាគេកោតស្ញប់ស្ញែងស្នាដៃដូនតាគំនិតបញ្ញាចេះច្នៃប្រឌិត សំណងអង្គរដ៏ល្អសែនប្រណិតនេះជាគុំនិតស្នាដៃរបស់ខ្មែរដូច្នេះកុលបុណ្យសូមជួយរក្សាថែមោទនភាពខ្មែរត្រូវតែមានសង្ឃឹមខ្មែរយើងជាពូជអ្នកសាងអង្គរមានសាមគ្គីធម៌ល្អល្អអ្វីអ្វីចរិនអំណត់ជាយាមថ្លាថ្លៃកំពូលប្រាំមានន័យកំពូលបញ្ញាញាណ សូមប្រលឹងបុព្វបុរសខ្មែរកុំមានគិញកែចូលមកសន្ធិដ្ឋ ដល់ខ្មែរគ្រប់រូបចេះរួមគំនិតមោទនភាពពិតមហាគ្រួសារខ្មែរ យុវជនខ្មែរអើយទាំងប្រុសទាំងស្រីមានភ័ព្វនិស័យរួមឈាមរួមសន្តានវិញជាទ្រង់មួយលើកចិត្តកាងកាននោះទៅយើងបានស្គាល់ក្តីរុង មាន រឿង សម្បត្តិវប្បធម៌ដ៏ក្លាហានប្រាសាទបុរាណតូចធំប្រាសាទអង្គរតាព្រំបាយ័នសំងំមន្ទីរស្រីថៃកាយក្បូរក្បាច់រចនាសោភាបរទេសនានាចូលមកទស្សនាគេកោតស្ញប់ស្ញែងស្នាដៃដូនតាគំនិតបញ្ញាចេះច្នៃប្រឌិត សំណងអង្គរដ៏ល្អសែនប្រណិតនេះជាគុំនិតស្នាដៃរបស់ខ្មែរដូច្នេះកុលបុណ្យសូមជួយរក្សាថែមោទនភាពខ្មែរត្រូវតែមានសង្ឃឹមខ្មែរយើងជាពូជអ្នកសាងអង្គរមានសាមគ្គីធម៌ល្អល្អអ្វីអ្វីចរិនអំណត់ជាយាមថ្លាថ្លៃកំពូលប្រាំមានន័យកំពូលបញ្ញាញាណ មោទនភាពជាតិខ្មែរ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 មោទន